សួស្តីបងប្អូនទាំងអស់គ្នាមានធ្វើម្ហូបងាយៗជាមួយនឹង Channel ថ្ងៃអត់តោះថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមកបង្ហាញបងប្អូនទាំងអស់គ្នាគឺមុខម្ហូបខជើងមាន់បាទទាំងអស់នេះគឺជាគ្រឿងផ្សំហើយនឹងបាទមុននឹងទៅមើលគ្រឿងផ្សំមួយមួយខ្ញុំសូមឲ្យបងប្អូនជួយចុចទាំង Subscribe ខាងក្រោមនេះសិនហើយបន្តមកចុចរូបក្រដាំងដើម្បីបងប្អូនបានទស្សនាវីដេអូថ្មីថ្មីមុនគេដែលខ្ញុំអាប់ឡូតចូលទៅបាទអូខេមកយើងមកមើលគ្រឿងផ្សំមួយមួយជើងមាន់បងប្អូនណាបាទជើងមាន់នេះបកស្អាតហើយបាទកាត់ខ្ចោកាត់ឲ្យវាចេញទៅបាទនេះខ្ញុំប្រើជើងមាន់បាទ1គីឡូជើង1គីឡូកន្លះនេះបងប្អូនមានជើងកង្កានណាបាទប្រើជើងកង្កានក៏បានដែរយើងខដូចគ្នាអញ្ចឹងបាទជើងកង្កានហើយតោះវានឹងមកមានដល់នេះបាទមានខ្ញីខ្ញីយើងហាន់យកផ្ទះផ្ទះអញ្ចឹងទៅហើយយើងវាយវាតិចទៅណាខ្ទឹមដូចគ្នាបងប្អូនណាខ្ទឹមយើងវាយវាបាទបកសំបកឲ្យវាយវាតិចទៅបាទនេះស្លឹកខ្ទឹមស្លឹកខ្ទឹមនឹងគល់វាហ្នឹងបងប្អូនវាយវាយវាតិចដូចគ្នាបាទវាយវាហ្នឹងវាយបែកតិចដូចគ្នាទាំងទៅហើយបន្ទាប់ពីហ្នឹងមកមានអានេះបាទនេះម្សៅខបាទម្សៅខអានេះបោះថៃបោះថៃគេហៅថាភុងគីឡូបាទនេះអានឹងគេសម្រាប់សម្រាប់ខបាទវាប្រើហ្នឹងបងប្អូនណាអូខេបាទតបពីនឹងមកមានអានេះបាទនេះកាចាន់បាទគួយកាក់ឬកាចាន់បាទហើយនេះឈើក្អូបបាទអានឹងយើងដាក់វាជួយឈ្ងុយហើយវាឲ្យវាបន្ថែមនៅក្លិនឈ្ងុយបាទតបពីនឹងមកមានស្ករបាទស្ករសយើងប្រើ2សាភាបាយកន្លះហើយនឹងអានេះបាទម្រេចល្អិតណាបងប្អូនបាទម្រេចខ្មៅហើយនឹងអានេះស៊ីអ៊ូខ្មៅបាទស៊ីអ៊ូខ្មៅហើយនេះស៊ីអ៊ូបាទនេះទឹកស៊ីអ៊ូបាទទឹកស៊ីអ៊ូធម្មតាទឹកស៊ីអ៊ូផ្សិតហ្នឹងអូខេបាទខ្ញុំផ្សំមានតែប៉ុណ្្នឹងឯងបងប្អូនអូខេមកយើងមកមើលវិធីធ្វើអូខេបាទដំបងបងប្អូនណាដំបងយើងលាក់ជើងមាន់ហ្នឹងជាមួយគ្រឿងនេះសិនបាទនេះខុងខុងគីឡូឬអមសាយខហ្នឹងបាទយើងដាក់ចូលតិចមកយើងលាក់ជើងមាន់តិចសិនបាទដាក់ចូលមកដាក់មកសាភីកន្លះបាទដាក់ចូលប៉ុណ្្នឹងមកបន្តពីនឹងមកនេះបងណាស៊ីអ៊ូខ្មៅបាទយើងដាក់ចូលតិចមកតែតាមមកមកអញ្ចឹងទៅហើយបន្តមកយើងជ្រាវវាតិចទៅបាទជ្រាវគ្រឿងហ្នឹងហើយជាមួយនឹងជើងមាន់ហើយវាចូលគ្នាតិចទៅពេញចឹងដែរបាទឲ្យសពអស់ចឹងដែរហើយយើងទុកវាម្ដងសិនទៅណាបងប្អូនទុកវាឲ្យយើងស្ងួតបន្តិចណាទុកប្រហែល3 4នាទីចឹងណាដើម្បីឲ្យគ្រឿងហ្នឹងវាចូលជាមួយជើងមាន់ហ្នឹងបន្តិចណាអូខេប្រហែលសិនបាទយើងទុកវាម្ដងសិនបាទនេះបងប្អូនហើយជើងមាន់ហ្នឹងមុននឹងយើងទៅខណាបងប្អូនណាបាទនេះជើងមាន់ដែរខ្ញុំនេះមិញលេងមិញមុននឹងយើងយកទៅខយើងយកវាមកបំពងបន្តិចសិនណាបងប្អូនបាទយើងទៅបងប្អូនអញ្ចឹងចាំទៀតណាចាំនេះប្រហែលជា 50% បងប្អូនយ៉ាងនេះមកហានតែមកហានតែយើងយកវាមកចូលទៅហ្នឹងគឺដើម្បីឲ្យជើងមាន់ហ្នឹងពេលដែលយើងយកទៅនេះពេលដែលយើងយកទៅខពេលវាឆ្អិនទៅណាពេលវាឆ្អិនទៅគឺបែកនឹងឆ្អិនទៅគឺវាអត់ជាប់គ្នាបងប្អូនណាដើម្បីវាឆ្អិនទៅវាផុយទៅវាអត់ណែចេញពីគ្នាមកបាទអញ្ចឹងហើយបាទតាមខ្ញុំយកវាមកបំពងទៅហើយបំពងយើងបាច់ចាំបំពងទៅពេលខ្លាំងទៅហីបំពងមើលថាបាយឆ្អិនប្រហែល
50% ឯងបានហើយតែខ្ញុំចាំខ្លាំងពេកយ៉ាងហើយពួកវាដាក់នេះមកដាក់ផ្សេងមួយចឹងហ្នឹងណាពួកវាដាក់ផ្សេងមួយឲ្យវាស្រក់ខ្លាញ់ចោលទៅបាទពួកវាដាក់ម្ដុំទៅទៅវាស្រក់ខ្លាញ់ទៅថ្ងៃបានប៉ុណ្ណឹងហ្នឹងក៏មិនចាំបាច់ទេណា 50% អីទៅបានហើយបាទហើយបន្ទាប់ពីហ្នឹងមកយើងចាប់ដើមទៅជួសជុលសម្រាប់ផងហើយថាបាទនេះគឺមុនហ្នឹងបាទគឺមុនដែលយើងកំពុងហើយហ្នឹងយើងទុកវាម្ដុំទៅដែរអូខេចែបងប្អូនដាក់ឆ្នាំងមកបាទឆ្នាំងដែលយើងសម្រាប់ខហ្នឹងហើយយើងដាក់នេះចូលបន្តិចហើយបាទចាដាក់ភេឆាក៏បានខ្លាញ់ក៏បានបាទចាក់ចូលបន្តិចបាទនេះខ្ញុំធ្វើភេឆាចែដាក់ហ្នឹងចូលហើយតបមកយើងដាក់នេះហ្នឹងបាទនេះសាច់ទៅទៀតហ្នឹងបាទដាក់ឲ្យខ្ញីហើយបាទហើយតែយើងដំស្ទឹមដែលយើងដំហ្នឹងដាក់ពងមានតិចតើបាទចូលអានខ្លួនខ្លួនតិចតើបាទយើងពងហ្នឹងយើងពងអាខ្លួនខ្លួនតិចតើខ្លួនតិចតើខ្លួនតិចតើដាក់ខ្លួនហែកចូលមកបាទនេះខ្ញុំដាក់បាទខ្សែខហ្នឹងបាទខ្សែខហ្នឹងបាទតាក់ស៊ីបងប្អូនតាក់ស៊ីចាក់ចូលដែរមកចាក់ក្នុងម៉ូតតែបើយើងចាក់យើងខោយចាក់យើងដៃចាក់តិចទៅតែបើថាយើងខោយតិចទេបាទចាំដាក់ចូលវិញក៏បានដែរអូខេហើយបោះពីក្នុងមកបាទនេះស៊ីខ្មៅមកហើយបាទនេះស្ពតសបាទដាក់ស្ពតសចូលបន្តិចមកបាទតបពីនឹងមកម្រេចបាទម្រេចខ្ញុំដាក់មកសុភាហ្នឹងបាទការចានហើយនឹងឈើកោបនឹងដាក់ចូលដែរមកយកគ្រឿងនឹងវាឡើងយ៉ាងឈ្ងុយបន្តិចទៅណាបងប្អូនកោវាឲ្យឡើងយ៉ាងឈ្ងុយបន្តិចទៅហើយវាលាយអស់ទៅហើយស្ករឲ្យនឹងវាលាយអស់ទៅ
វាឡើងលាយអស់មកតែពេលហ្នឹងកំបាត់ភ្លើងខ្លាំងពេកណាបើបើកភ្លើងខ្លាំងពេកអាចខ្លោចណាទេបើកភ្លើងខ្លាំងពេកអូខេវាឡើងប៉ុណ្ណឹងហើយឡើងប៉ុណ្ណឹងយើងដាក់ទឹកចូលមកហើយទឹកហ្នឹងបងប្អូនប្រើទឹកក្តៅក៏បានទឹកត្រជាក់ក៏បានណាបើចង់ឲ្យលឿនយើងប្រើទឹកក្តៅទៅទេបាទនេះយើងចាក់ទឹកចូលហើយចាក់ទឹកចូលយើងដាក់តាមតាមចំនួនជើងមាន់យើងហ្នឹងទៅណាជាខ្មិចមកខដាក់តាមលិចជើងមាន់ចឹងទៅអូខេបាទប៉ុណ្ណឹងមកយើងយកគ្របមកគ្របវាចោលសិនទៅទុករហូតដល់ទៅទឹកនឹងឡើងពុះហើយចាំយើងនេះចាំយើងដាក់ជើងមាន់ចូលអូខេចឹងទុកប៉ុណ្ណឹងសិនចាំពេលទឹកនឹងពុះចាំយើងមកមើលម្ដងទៀតអូខេបាទពុះហើយទឹកពុះហើយទឹកនឹងពុះហើយហើយយើងទៅមកបាទណាបាទទឹកពុះពេលទឹកពុះប៉ុណ្ណឹងមកយើងដាក់ជើងមាន់ចូលមកអូខេបាទនេះឯងបងណាជើងមាន់ណាជើងបងមិញហ្នឹងយើងដាក់វាចូលមកទេគឺមិនឲ្យបានទឹកហ្នឹងយើងលិចជើងមាន់អញ្ចឹងណាបាទនេះប៉ុណ្ណឹងមកទេហើយដាក់ប៉ុណ្ណឹងទៅយើងរងាស់វាចោលណាបងប្អូនយើងរងាស់វាចោលពី40នាទីអីចឹងទៅ40នាទីឡើងអីចឹងទៅឬក៏មកយើងមកមើលយើងមកមើលឃើញថាអូខេផុយហើយមកហើយអូខេប៉ុណ្ណឹងបានហើយតែធម្មតាខ្ញុំរងាស់ប្រហែលជា40នាទីទៅជាង40នាទីអីហ៎អូខេចឹងប៉ុណ្ណឹងសិនណាខ្ញុំរងាស់វាចោលសិនអូខេបាទយើងមកមើលសារទៀតនេះបងប្អូនណានេះខ្ញុំនឹងងាប់ជាង40នាទីបាទឥឡូវចាក់ណៃនេះបាទប៉ុណ្ណឹងអូខេហើយនេះបាទឲ្យវាឡើងឲ្យវាឡើងថយអញ្ចឹងណាបងប្អូនអ្នកឃើញដល់ពេលវាឆ្អិនថយទៅស្បែកហ្នឹងឆ្អិនគឺដូចចង់ល្បេះពីគ្នាហ្មងគាត់យើងដាក់ចូលមាត់គឺល្បេះហ្មងអត់មានស្វាត់ទេបាទតែប៉ុណ្ណេះគឺយើងអាចនេះបានហើយចេះនឹងដួសដាក់ចានហូបបានហើយឆ្អិនហើយចេះអូខេហើយអូខេបងប្អូនឆ្អិនហើយណាដល់ពេលដួសហូបនោះបងប្អូនដាក់នេះតិចទៅបាទហើយជីវ៉ាន់ស៊ុយតិចទៅបាទបន្ថែមចិត្តឈ្ងុយបាទយើងពេលដួសដាក់ចានហើយយើងហួយជីវ៉ាន់ស៊ុយតិចមកបាទហើយជីវ៉ាន់ស៊ុយដាក់តិចទៅវាឈ្ងុយហ្មងចេះឈ្ងុយគួរចង់ហូបហ្មងចេះនេះឃើញហុយហ្មងចេះបែកហើយនឹងឆ្អឹងគឺអត់មានជាប់ទេហុយល្អនេះផងដាក់ចូលមាត់បុកចង់លាយចាញ់ឯងហ្មងមិនចាំបាច់ពិបាកតែបាច់ចាំបាក់យើងហាំអីទៅនេះអេបាទអូខេប៉ុណ្ណឹងឯងណាបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាយេហើយបើសិនជាចូលចិត្តសូមកុំភ្លេចជួយចុច Like និង Subscribe ផងបាទសម្រាប់ពេលនេះអរគុណច្រើនសម្រាប់ការទស្សនាបាទបាយបាយ